สวัสดีบ่าวๆทั้งអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមនាំមកជូននៅមុខម្ហូបរបស់ខ្មែរយើងគឺសម្លកកូរដែលក្នុងនោះគ្រឿងផ្សំគឺមានដូចជាតែនតែនតែនអូខេគឺបន្លែកកូរបស់យើងហ្នឹងមានដូចជាខ្នុរល្ពៅ ស្តែកគួរត្រប់ធ្វើបីយើងហ្នឹងហើយនឹងធ្វើបញ្ញងយើងហើយមានល្ហុងមានចេកអីចឹងណាយើងទៅសាយើងសួរអូខេទៅគេប្រាប់ឲ្យបន្លែកកូរហ្នឹងគឺគេចិតស្រាប់ស្រាប់ហើយបន្តមកទៀតគឺស្លឹកបាសហើយចំណែកសាច់វិញយើងមានសាច់ជ្រូកបីជាន់ក៏បានបងប្អូនអាចដាក់ឆ្អឹងជំនីជ្រូកក៏បានដែរណាហើយនឹងត្រីត្រីយើងយកត្រីដែលអត់សកាហើយយើងលាងវាឲ្យស្អាតចឹងមកព្រោះ សឡនហៅថៃណាដែលហៀងខ្លាញ់ខ្លាញ់មិនស្លតែឆ្ងាញ់ណាអូខេបន្តមកទៀតគឺប្រហុកចិញ្ច្រាំរបស់យើងបំភ្លេចមិនបានត្រូវតែមានណានេះហើយនឹងគ្រឿងបុកដែលគ្រឿងបុកហ្នឹងខ្ញុំបានតែសេនៅក្នុង description ណាបើសិនបងប្អូនអត់ដឹងថាគ្រឿងបុកហ្នឹងត្រូវមានអីខ្លះណាហើយបន្តមកទៀតគឺអង្គរលីងអានឹងគឺជា signature របស់សម្លកកូរហើយបន្តមកទៀតគឺប្រេងឆា ហើយម្សៅស៊ុបឬក៏ប៊ីចេងហើយចុងក្រោយគឺអំបិលអូខេឥឡូវបន្តមកទៀតយើងចូលពីរបៀបធ្វើទាំងអស់គ្នាគឺដំបូងឡើយយើងដាក់ឆ្នាំងឲ្យហៀងក្តៅតិចតើហើយយើងចាក់ប្រេងយើងចូលចាក់ប្រេងយើងចូលហើយបន្តមកទៀតទុកឲ្យវាហៀងក្តៅតិចទៅហើយបន្តមកយើងត្រូវលីងប្រហុក ប្រហុកដែលយើងចិញ្ច្រាំហើយហ្នឹងគឺយើងដាក់លីងជាមួយនឹងភ្លើងអ៊ុនៗទៅកុំខ្លាំងពេកណាខ្លាចខ្លោចហ្នឹងណាចាគឺប្រហុកយើងលីងវាឲ្យសព្វចឹងទៅដាក់ភ្លើងហឹមៗទៅបានហើយព្រោះដាក់ខ្លាំងពេកខ្លោចហើយអូខេលីងឲ្យហៀងឈ្ងុយល្មមហើយបន្ទាប់មកទៀតគឺយើងដាក់គ្រឿងបុកយើងចូលដាក់លីងជាមួយគ្នានឹងទៅ លីងឲ្យហៀងខៀមល្មមទៅបានហើយចាបន្ទាប់ពីយើងបានលីងល្មមហើយគឺយើងដាក់សាច់ជ្រូកបីជាន់យើងចូលដើម្បីលីងឲ្យវាចូលជាតិជាមួយគ្រឿងមួយប្រហុកហ្នឹងណាយើងលីងឲ្យបើមើលទៅរាងស្ទើរយើងអាចចាក់ទឹកបន្តិចទៅព្រោះដើម្បីកុំឲ្យវាខ្លោចយើងមកងាស់មកល្មមសាច់ជ្រូកយើងឆ្អិនណាអូខេ យើងកូរឆាវាបន្តិចទៅឲ្យមកល្មមឆ្អិនបន្តមកទៀតយើងដាក់ម្សៅស៊ុបយើងចូលហើយនឹងអំបិលសាឡនេះយើងបាញ់ដាក់ទឹកត្រីព្រោះដោយសារថាយើងដាក់ប្រហុកហើយណាអូខេហើយបន្តមកទៀតគឺយើងដាក់បន្លែកកូរយើងចូលឆាជាមួយសាច់ជាមួយគ្រឿងហ្នឹងដើម្បីឲ្យចូលជាតិល្អ ហើយបងប្អូនឆាត្រឡប់វាឲ្យវាពីខោមខៀវាពីខាងខោមអីមកឲ្យវាចូលជាតិហ្នឹងណាហើយបន្តមកគឺយើងចាក់ទឹកចូលយើងចាក់មកល្មមដែលយើងចូលចិត្តប៉ុណ្ណាសម្រាប់អ្នកចូលចិត្តញ៉ាំទឹកច្រើនអាចថែមទឹកតិចអញ្ចឹងណាអូខេសម្រាប់ខ្ញុំទឹកប៉ុណ្ណេះក៏គ្រាន់ហើយបន្តមកយើងទុកឲ្យវាពុះ ខប់ឆ្នាំងទុកឲ្យវាពុះទៅបន្ទាប់ពីពុះហើយគឺយើងបង់សាច់ត្រីយើងចូលវាចុះទៅហើយយើងបិទគម្របវាទុកឲ្យមកសម្រាប់ហមសាច់ត្រីយើងឆ្អិនគឺចុងក្រោយយើងដាក់អង្ករលីងអូសុំទោសមិនមែនចុងក្រោយទេគឺនៅមានលកបាស់យើងមួយមុខទៀតអូខេនេះណែលកបាស់យើង គឺយើងដាក់ទៅមកពុះទៅធួរលកបាក់ដាក់យូរពេកវាអាចអលុយអញ្ចឹងណាអញ្ចឹងបងប្អូនដាក់ទៅមកពុះល្មមទៅគឺយើងអាចបិទភ្លើងបានហើយអញ្ចឹងសម្លយើងគឺរួចរាល់ហើយសម្រាប់មុខម្ហូបសម្លកកូរនេះអញ្ចឹងបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ Subscribe and Share Channel នេះខ្ញុំផងណាអរគុណច្រើនបាយបាយ